Sure, God. Food. Food. But your energy is like food. Hey, no energy lah. Okay, song pi mui dong roi pi roi. Nak lai ban mui. Mui na, no 1%. I start from one. Come here, tick. So she say, I don't understand. I put up. Okay, nak lai ban 90% roi. How many zero? Anybody? No. You know zero energy people where they are? In the box. In the box. But it means the Nansong and the Jordan of Abba and Abba. Cremated and gone. Where are you Nansong? Okay, so can you get a lung check, a lung guy, a lung energy? May not be able to get a lung. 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 May not be able to get a មានមួយទៀតជាប្រូមីសដែលតាមគ្នាត្រូវតែប្រូមីសឲ្យញោមអានេះថាចេញទៅវិញមិនថានៅក្នុងពេលដែលថ្ងៃនេះគឺជាគេងគេហៅថាគេងអត់សុបាយអត់មួយយ៉ាងម៉េចក៏ដោយនៅអត់សុបាយចិត្តប៉ុន្តែសូមយកមួយនេះដែលជាស្នាមញញឹមពីព្រោះខ្ញុំដាក់សិតទៅធ្វើផុសស្នាមញញឹមថាពេលដែលទាំងអស់គ្នាចូលទៅដល់ដំណងណាស់ក៏ត្រូវតែមានថាស្នាមញញឹមស្នាមញញឹមចាំមើលពេលដែលខ្ញុំចូលទៅដល់ខ្ញុំឃើញថាស្នាមញញឹមអត់ចង់ទេសោះ ជាកម្លាំងចិត្តមិនមែនជួយជាលក្ខណៈថាមើលវាខុសឬខុសឲ្យអត់ជើងហ្នឹងគេជាកម្លាំងចិត្តបងតែអ្នកទាំងអស់គ្នានេះសូមអរសាទរឲ្យបងនេះគឺមិនត្រឹមតែជាលក្ខណៈដែលអាប្រេសីអេសិននេះគឺតម្លៃនឹងអាចកាត់ថ្លៃបានតទៅទៅវិញពីព្រោះក្រុមហ៊ុនធម្មតាគឺក៏អត់ចង់ចំណាយលុយដើម្បីអភិវឌ្ឍទេប៉ុន្តែទាំងអស់គ្នាគឺជាអាសេតគឺជាអាសេតឯងគឺជាទ្រព្យមួយដែលល្អសម្រាប់ក្រុមហ៊ុនដូច្នេះធ្វើឲ្យទ្រព្យយើ